ដើមកំណើតនៃគំនូរជីវចលជប៉ុន Anime ពណ៌ចម្រុះស្អាតស្អាតព្រមទាំងរូបភាពផ្សេងផ្សេងខុសពីការពិតមួយចំនួនដែលបានទាក់ទាញអារម្មណ៍អ្នកមើលឲ្យរីករាយនិងស្រមើស្រមៃទៅតាមភាពឆ្នៃប្រឌិតទាំងនោះនោះគឺ Animationគឺសម្ដៅទៅលើគំនូរជីវចលសម្រាប់កុមារតែប៉ុណ្ណោះនិងមិនសូវទទួលបានភាពពេញនិយមសម្រាប់មនុស្សពេញវ័យនោះទេតែសម្រាប់ Anime វិញសម្ដៅទៅលើគំនូរជីវចលដែលមានគោលដៅធំធំសម្រាប់មនុស្សពេញវ័យហើយវាត្រូវបានទទួលការចាប់អារម្មណ៍ជាខ្លាំងមកទល់សព្វថ្ងៃនេះជនជាតិជប៉ុនមានទម្លាប់ចូលចិត្តមើលរូបភាពស្អាតតាំងពីយូរយារណាស់មកហើយដោយសារពួកគេបានយករូបភាពដាក់ចូលក្នុងម៉ាស៊ីនបញ្ចាំងរូប Magic Lampហើយយកទៅបញ្ចាំងនៅលើផ្ទាំងសម្ពុតសសម្រាប់ទស្សនាពេលទំនេរជាដើមនៅក្នុងឆ្នាំ1917លោក Oten Shimokawa Chonichi Kuchi និង Sitaro Kitayama ដែលជាអ្នកបង្កើតគំនូរជីវចល Anime ដំបូងគេបង្អស់ដែលគេបានដាក់រហស្សនាមពួកគាត់ថាបិតានៃ Anime គោលបំណងក្នុងការបង្កើតដំបូងនោះគឺដើម្បីលុបបំបាត់នូវការឃោសនារបស់អាមេរិកហើយភាពជោគជ័យដំបូងបំផុតរបស់គំនូរជីវចលរបស់គាត់នោះគឺរឿង Astro Boy ដែលជាប្រភេទរឿងភាគបន្ទាប់មកទៀតគាត់ក៏បានបង្កើតគំនូរជីវចលបែបរឿងភាគជាច្រើនដូចជា Stanley the Witch ជាដើមអ្វីដែលជាពិសេសជាងគេនោះក្នុងអំឡុងឆ្នាំ1908 Studio Ghibli ក៏ចាប់ផ្ដើមបង្កើតឡើងហើយទទួលបានភាពល្បីល្បាញជាខ្លាំងខ្សែភាពយន្តដែលទទួលបានភាពល្បីល្បាញហើយធ្វើឲ្យគំនូរជីវចលជប៉ុនរីកសាយភាយពាសពេញពិភពលោកនោះមានចំណងជើងថា Spirit Away ខ្ញុំជឿជាក់ថាអ្នកដែលចូលចិត្តទស្សនារឿង Anime ច្បាស់ជាមិនមើលរំលងនៅខ្សែភាពយន្តមួយនេះនោះឡើយមែនទេដែលសាច់រឿងក្នុងនោះបានរៀបរាប់ពីក្មេងស្រីតូចម្នាក់ដែលបានតស៊ូពុះពៀរសង្គ្រោះម្ដាយរបស់ពួកគេគេចចេញពីពិភពអមនុស្សដែលពោពេញទៅដោយបិសាចនិងភាពគ្រោះថ្នាក់នៅក្នុងឆ្នាំ1909ដោយទទួលបានការគាំទ្រពីសំណាក់ទស្សនិកជននិងបន្តចែកចាយទៅដល់ក្រៅប្រទេសផងនោះអ្នកតៃនីពុននៅជប៉ុនក៏ចាប់ផ្ដើមបង្កើតគំនូរជីវចលភាគសម្រាប់កុមារដូចជា Dragon Ball សម្រាប់ក្មេងប្រុសនិង Sailor Moon សម្រាប់ក្មេងស្រីជាដើមតែវាមិនត្រឹមតែពេញនិយមសម្រាប់កុមារនោះទេសូម្បីតែមនុស្សពេញវ័យក៏ពេញចិត្តនឹងទស្សនាផងដែរការបង្កើតនេះគឺពិតជាទទួលបានការគាំទ្រជាខ្លាំងពីសំណាក់ទស្សនិកជននៅក្នុងអំឡុងពេលនោះហើយអ្វីដែលជាភាពអស្ចារ្យនោះគឺគំនូរជីវចលរបស់ពួកគេក៏បន្តធ្វើឲ្យមនុស្សម្នាទស្សនាមិនចិនណាយរហូតមកដល់ពេលបច្ចុប្បន្នពួកគេក៏បានបង្កើតនៅកន្លែងកំសាន្តផ្សេងៗសម្រាប់អ្នកគាំទ្រផងដែរដូចជា Ghibli Museum Akihabara នៅ Tokyo Pokemon Center Miga Tokyo និងកន្លែងផ្សេងៗទៀតជាច្រើនដែលនៅទីនោះពួកគេមានលក់សម្ភារៈប្រើប្រាស់ផ្សេងៗឬវត្ថុអនុស្សាវរីយ៍ដែលមានរូបភាពតួអង្គនៅក្នុងសាច់រឿងនៅលើវត្ថុទាំងនោះឬសម្ភារៈដែលប្រើប្រាស់នៅក្នុងរឿងជាដើមដែលវាបានក្លាយទៅជាឋានសួគ៌សម្រាប់អ្នកគាំទ្រ Anime ទាំងឡាយ